ចឹងមកញ៉ាំតែអស់គ្នាជាមួយខ្ញុំញ៉ាំfriend how do you do ថ្ងៃនេះខ្ញុំយកត្រីមកបំពងញ៉ាំត្រីនេះគឺខ្ញុំបានធ្វើរួចរាល់ហើយអស់ហើយអញ្ចឹងខ្ញុំយកត្រីនេះទៅលាងដើម្បីយកបំពងញ៉ាំហើយបន្តិចទៀតចាំមើលរបៀបផ្សំការបំពងត្រីរបស់ខ្ញុំទៅអស់គ្នាThank you.
จับดำปองไตรไทยไปจิกัวเจ้าหน้าเหมือนเต็มឆើជាច្រើនដែលគួរយើងចាប់អារម្មណ៍អញ្ចឹងមកញ៉ាំបងប្អូនគ្នាជាមួយខ្ញុំញ៉ាំไก่ก็งามทัศนียภาพก็สะอาดเมฆก็สะตมตะเจะទៀតลีลำคลีปัจฉัยเหมือนเดิม